ប្រកបដោយការរួបរวมសាមគ្គីគ្នាប្រទេសយើងជួបការលំបាកមកដោយសារតែបែកបាក់ការសាមគ្គីគ្នាដោយសារតែជឿអ្នកដទៃជាងជឿប្រជាជាតិខ្លួនឯងមកដល់ដំណាក់កាលនេះខ្ញុំឱកាសណាខ្ញុំមិនចាំឲ្យលោកទាំងឡាយជន់តែរឿងនេះដដែលដដែលទេព្រោះលំបាកពីយើងហើយតដល់កូនដល់ចៅសៀវយើងគប្បីជឿលើយើងខ្លួនឯងជឿលើខ្មែរគ្នាឯងជឿលើប្រជាជាតិខ្លួនឯងជឿលើបងប្អូនខ្លួនឯងហើយបន្តរួមរស់សាងនៅសិទ្ធិចរិតភាពចម្លាភាពឲ្យសង្គមនៅប្រកបដោយភាពចម្រើនរុងរឿងផ្នែកសិលធម៌វប្បធម៌ប្រពៃណីនិងទំនៀមទម្លាប់ដឹងហើយតើឮហើយតើថាការភ្លើតភ្លើនទាំងឡាយរមែងមិននាំផលល្អឲ្យយើងទេអញ្ចឹងហើយយើងគប្បីកុំសូវប្រព្រឹត្តរឿងភ្លើតភ្លើនច្រើនពេកគប្បីគិតអំពីរបៀបរបបប្រពៃណីសិលធម៌ក្នុងការរស់នៅផងដើម្បីកុំឲ្យសក្តីវិនាសនោះវាមានច្រើនជាងសក្តីរុងរឿងយើងទាំងអស់គ្នាដឹងហើយតើថាការបើកបរលឿនវាច្រើនតែគ្រោះថ្នាក់ចុះមកដាច់នាំគ្នាចូលចិត្តតែបើកបរលឿនយើងដឹងហើយតើថាការភ្លើតភ្លើនដោយស្រីស្រាល្បែងរមែងនាំខ្លួនឲ្យវិនាសម្ដេចក៏យើងចេះតែចង់ធ្វើខ្លួនឲ្យទៅក្នុងចំណែកនោះយើងមាននឹកឃើញរឿងបែបទាំងអស់នេះមកទូមានមកអប់រំខ្លួនឯងទេអញ្ចឹងហើយទើបសាសនាជាពិភពមួយដែលចាំជំនួយបញ្ញោចសតិអារម្មណ៍របស់អស់លោកអ្នកឲ្យចេះរលឹករឿងនឹងឯងខ្ញុំបុគ្គលណាខ្ញុំមិនមានបំណងអីច្រើនក្នុងការបង្ហាញដល់អស់លោកអ្នកទេខ្ញុំកណាខ្ញុំតាំងតែពីបួសឬក៏ចេះសម្ដែងធម៌មកគោលបំណងរបស់ខ្ញុំកណាខ្ញុំមិនដែលចង់ឲ្យលោកទាំងឡាយឯណាទៅនិព្វានជាតិនេះទេមិនចង់ប្រកាសសម្ដែងធម៌ដើម្បីឲ្យអ្នកណាមួយសម្រេចមគ្គនិងផលក្នុងជាតិនេះទេតែខ្ញុំបកណាខ្ញុំតែងគិតស្រមៃចង់ឲ្យការសម្ដែងធម៌របស់ខ្ញុំបកណាខ្ញុំនេះទៅដាស់សតិអារម្មណ៍កូនខ្មែរឲ្យចេះធ្វើល្អចេះរស់នៅដោយសន្តិភាពផ្លូវកាយនិងចិត្តប្រកបដោយសិលធម៌កន្លងធម៌និងវិជ្ជាជីវៈមានសមត្ថភាពក្នុងការប្រកបរបរចិញ្ចឹមជីវិតខ្លួនឯងដោយពឹងផ្អែកលើសិលធម៌ប៉ុណ្ណឹងគឺគ្រប់គ្រាន់ហើយព្រោះនិព្វានយើងរំពឹងទៅលើព្រះអរិយមេត្រីអង្គខាងក្រោយឯណោះក្នុងវត្តកັບនេះដែលព្រះអង្គនឹងត្រាស់ដឹងក្នុងជាតិនេះដល់ក្នុងនៅផែនដីនេះហើយយើងសន្សំបារមីក្នុងជាតិនេះនិងជាតិខាងមុខខាងមុខដើម្បីឲ្យទាន់ព្រះអង្គតែដើម្បីឲ្យទាន់ព្រះអង្គក្នុងជាតិនេះយើងត្រូវធ្វើខ្លួនដូចម្ដេចយើងត្រូវធ្វើខ្លួនឲ្យតែជាមនុស្សល្អសិនអញ្ចឹងហើយទៅខ្ញុំកណាខ្ញុំនិយាយតែអំពីរឿងបច្ចុប្បន្នដែលកំពុងទៅជួបព្រោះវាជាកញ្ចក់ឆ្លុះដើម្បីកែតម្រូវខ្លួនយើងកែតម្រូវខ្ញុំបកណាខ្ញុំខ្លួនឯងកែតម្រូវបកណាគុណម្ចាស់គ្រប់ព្រះអង្គកែតម្រូវញាតិញោមមហាប្រជាពុទ្ធបរិស័ទទាំងអស់ឲ្យដើរលើមាគ៌ាមួយដែលអាស្រ័យដោយសិលធម៌ក្នុងការរស់នៅប្រកបដោយការរួបរวมសាមគ្គីគ្នាប្រទេសយើងជួបការលំបាកមកដោយសារតែបែកបាក់ការសាមគ្គីគ្នាដោយសារតែជឿអ្នកដទៃជាងជឿប្រជាជាតិខ្លួនឯងមកដល់ដំណាក់កាលនេះខ្ញុំឱកាសណាខ្ញុំមិនចាំឲ្យលោកទាំងឡាយជន់តែរឿងនេះដដែលដដែលទេព្រោះលំបាកពីយើងហើយតដល់កូនដល់ចៅសៀវយើងគប្បីជឿលើយើងខ្លួនឯងជឿលើ ខ្មែរគ្នាឯងជឿលើវិជាជាតិខ្លួនឯងជឿលើបងប្អូនខ្លួនឯងហើយបន្តរួមរស់សាងនៅសិទ្ធិចរិតភាពចម្លាភាពឲ្យសង្គមនៅប្រកបដោយភាពចម្រើនរុងរឿងផ្នែកសិលធម៌វប្បធម៌ប្រពៃណីនិងទំនៀមទម្លាប់សិលធម៌នៅតែសំខាន់លោកទាំងឡាយរៀនចប់បណ្ឌិតក៏ដោយបើសិនជាលោកទាំងឡាយខ្វះសិលធម៌ដើរតាមផ្លូវគ្មាននរណាគេមើលមកទេតែលោកទាំងឡាយមិនបានរៀនសោះក៏ដោយបើលោកទាំងឡាយរស់នៅប្រកបដោយសិលធម៌ឃើញគេទៅចេះលើកដៃជម្រាបសួរចេះបន្ទន់អរិយាប័ត្រសម្ដីសម្ដៅប្រកបដោយសុភាពរាបសារលោកទាំងឡាយត្រូវគេតម្កុំនឹងកើតត្រូវគេរាប់រកត្រូវគេអាណិតស្រឡាញ់ហើយអញ្ចឹងសិលធម៌នឹងសំខាន់ទេសំខាន់ណាស់គុំតែមានសិលធម៌នឹងហើយទើបយើងបែងចែកវ័យចាស់វ័យកដាលវ័យក្មេងគោរពគ្នាតាមលំនាំហ្នឹងទៅបើគុំតែមានប៉ុណ្ណឹងផងអាយុប៉ុណ្ណាក៏ហៅអាអាយុប៉ុណ្ណាក៏ហៅឯងលែងមានតាលែងមានដូនហើយមិនចឹងអញ្ចឹងការដែលហៅគ្នាលោកតាលោកយាយលោកដូននេះដោយសារអីដោយសារសិលធម៌ហ្នឹងឯងឃើញកូនខ្លះអត់សិលធម៌ហៅម្ដាយមីនេះមីនោះទេដែលឃើញទេហ៎សង្គមសង្ថ្ងៃដែលឃើញទេឃើញទេឃើញតាមណាតាមទូរស័ព្ទអញ្ចឹងតែអត់សិលធម៌ហៅម្ដាយឪពុកហើយអញហើយតែបើសិនជានៅមានសិលធម៌ហៅលោកពុកណាម៉ែអីចឹងទៅហើយសង្គមសពថ្ងៃថ្មីត្បិតថាទំនើបនិយមជឿនលឿនណាស់ប្រព័ន្ធផ្សព្វផ្សាយតែប្រព័ន្ធផ្សព្វផ្សាយក្នុងលោកបច្ចុប្បន្ននេះគឺពីរប្រភេទហ្នឹងឯងគឺមកប្រផ្នែកញ៉ាំងមនុស្សឲ្យធ្លាក់ចុះនៅសិលធម៌និងមួយផ្នែកទៀតតម្កង់តម្កើងមនុស្សឲ្យមានសិលធម៌តែសួរថាបច្ចុប្បន្ននេះពីរនេះមានតម្លាភាពស្មើគ្នាទេស្មើគ្នាទេអត់ស្មើគ្នាទេព្រោះថាអសិលធម៌ដើមមុតមួយជំហានបាត់ទៅហើយយើងសិលធម៌យឺតជាងគេមួយជំហានបាត់ទៅហើយអញ្ចឹងហើយទៅខ្ញុំមកកណាខ្ញុំចេះតែចង់ឲ្យលោកទាំងឡាយជួយបង្ហាញអំពីវប្បធម៌ឲ្យក្មេងៗឃើញរស់នៅក្នុងជីវភាពប្រចាំថ្ងៃត្រូវបង្ហាញដើម្បីឲ្យសង្គមយើងវាស្មើគ្នាមកវិញបើមិនបានលើកគេក៏ឲ្យបានស្មើគ្នាទៅកុំឲ្យមនុស្សដែលអសិលធម៌ច្រើនជាងមនុស្សដែលមានសិលធម៌លោកថាអញ្ចឹងគឺសង្គមនេះប្រទេសនេះមិនសុខទេមិនសុខហើយភាពស្ដាយក្រោយនឹងកើនឡើងចំពោះយើងរាល់គ្នាយើងថាមិនខ្វល់ទេនរណាគេធ្វើអីក៏ធ្វើទៅនោះដោយសារតែមិនមែនប៉ះខ្លួនយើងតែបើយើងកំពុងឲ្យជួបកូនយើងជាមនុស្សបែបនោះតើសេចក្តីលំបាកនឹងកើតមានដល់យើងទេកើតមានហើយយើងរាល់គ្នាគ្រាន់តែអប់រំតែកូនចៅខ្លួនឯងនឹងពិបាកហមតែមរំប្រសងប្រសងតាមវត្តចិញ្ចឹមសុទ្ធតែកូនគេកូនគេរៀនចប់បណ្ឌិតចប់អនុចប់បរិញ្ញាចប់ ទី12បាក់ដប់ឌីប្លូមអីគេកម្រឲ្យមកបួសណាស់តទៅទៅកិច្ចសាលាបដៅលែងស្ដាប់ខ្លះក៏មានជក់អភិនយើងកឆាបានរុញមកឲ្យលោកបដៅហើយបដៅមនុស្សអញ្ចឹងអញ្ចឹងមានតែងាយអីបដៅមិនគាត់កាត់គេរុញនៅវត្តដដែលបដៅកើតជាមនុស្សល្អអីគេមកទៅដឹងយកតែបាត់សឹកមកកូនអើយទៅធ្វើការវិញណែបាអញ្ចឹងដែរអញ្ចឹងអ្វីដែលសំខាន់ហ្នឹងគឺសិលធម៌ហ្នឹងឯងព្រោះសិលធម៌ធ្វើឲ្យមនុស្សមានស្ដាប់ស្ងប់របៀបរៀបរយក្នុងសង្គមហើយយើងដែលអង្គុយស្ងៀមស្ងាត់នេះក៏សុទ្ធតែជាការអង្គុយប្រកបដោយសិលធម៌បាត់ទៅហើយបើអ្នកខ្វះសិលធម៌ទេអង្គុយទៅក៏នៅមិនស្ងៀមលោតាបែបនេះបែបនោះអីចឹងទៅអញ្ចឹងសិលធម៌សំខាន់ណាស់យើងឃើញទេឃើញតម្លៃនៃសិលធម៌ថាមានសភាពបែបហ្នឹងគួរជាទីចង់បានទេគួរជាទីចង់បានចឹងហើយយើងនៅគ្នាបង្កើតទៅខុសត្រូវគ្នាអីយ៉ាងម៉េចនិយាយគ្នាដោយសន្តិវិធីទៅកុំមានអីចេះតែជេរបតិចផ្ដាសាគ្នាមានអីចេះតែកុំកើងជាងគ្នាដោយការជេរនឹងមិនមានទេយើងចង់ឲ្យគេដូចយើងមិនដេចបើយើងមកដល់ជេរគេទៅហើយនោះអញ្ចឹងអាការជេរបតិចផ្ដាសាហ្នឹងវាចុះទៀបបាត់ទៅហើយហើយដល់កាលណាចុះទៀបទៅហើយវាមិនអាចលើកសង្គមឲ្យឡើងលើបានទេអញ្ចឹងវាត្រូវការយកសិលធម៌គុណធម៌យកទៅរស់នៅនឹងគ្នាទើបសង្គមយើងបាននៅអ្វីដែលយើងចង់បានញោមបាទមនុស្សនិយាយគ្នាដោយពាក្យផ្អែកភាសាដែលវាយគ្នាទេដែលសម្លាប់គ្នាទេដែលទេតែបើមនុស្សមកដល់ច្រឡោកខាងដាក់គ្នានឹងគ្នាប្រមាថមាក់ងាយគ្នាទើហិង្សាមានទេមានមិនដែលអ្នកណាមកជួបគ្នាជំរាបសួរបងឲ្យគេវាយទេអញ្ចឹងចឹងសង្គមនឹងអញ្ចឹងក៏ត្រូវការយើងមានតម្លាភាពបែបសិលធម៌ទើបយើងរស់នៅបានសេចក្តីសុខសាន្តត្រង់សង្គមយើងក៏ល្អប្រសើររីកចម្រើនថិតថេរយូរអង្វែងហើយបើសិនសង្គមអសិលធម៌យើងដែលហ៊ានដើរចោលឆ្ងាយផ្ទះមកអញ្ចឹងហ្នឹងមុខតែផ្ទះឯណោះត្រូវអ្នកអសិលធម៌បន្តិចឬក៏ធ្វើឲ្យដោយជាអន្តរាយដល់យើងនឹងផ្ទះសម្បែងទ្រព្យសម្បត្តិអីចឹងតែដោយសារតែសង្គមហ្នឹងវានៅមានសិលធម៌ហ្នឹងហើយទេ